បាទសូមគ្រប់ជម្រាបសួរពុកម៉ែបងប្អូនដែលខ្ញុំតាមដានស្ដាប់និងជំរាបដឹងផ្សេងៗតាមបណ្ដាញ បាទតេតយុទ្ធជនក្រីក្រនឹងជាពិការភាពដែលរស់នៅក្នុងភូមិប៊ុនអរ៉ានីសែនជ័យដំណាក់ត្រយឹងនាថ្ងៃទី1ខែតុលាឆ្នាំ2021នេះបនសំដែងការសោកស្ដាយនឹងអាឡោះអាឡៃជីពុនពេកចំពោះវត្តមាននៃការចាក់ចេញរបស់ឯកឧត្តមម៉ៅធុននិងអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ ទៅកាន់ដំណៃថ្មីទៅជាអភិបាលនៃគណៈភិបាលខេត្តកំពតបើការសម្ដែងការសោកស្ដាយរបស់អតីតយុទ្ធជនខាងលើបានធ្វើការលើកក្នុងឱកាសដែលឯកឧត្តមម៉ៅធុននិងអភិបាលនៃគណៈភិបាលខេត្តពោធិ៍សាត់បានចោះជួបសំណេះសំណាលសួរសុខទុក្ខជាលើកចុងក្រោយ នឹងនាំយកស្បៀងអាហារប្រចាំខែដើម្បីជួយទ្រទ្រង់នឹងការរស់នៅរបស់អតីតយុទ្ធជនក្រីក្រនិងពិការភាពជាង400គ្រួសារដែលបានចូលមករស់នៅក្នុងផ្ទះសាងសង់រួចនៅទីតាំងសម្បត្តិដីសង្គមកិច្ចស្ថិតក្នុងភូមិប៊ុនរ៉ានីសែនជ័យដំណាក់ត្រយឹងនិងឃុំប្រនិលស្រុកក្រវាញខេត្តពោធិ៍សាត់ បាទតេតយុទ្ធជនម្នាក់នៅក្នុងចំណោមអតីតយុទ្ធជនជាច្រើនអ្នកក៏ដូចជាបងប្អូនប្រជាពលរដ្ឋទូទាំងខេត្តពោធិ៍សាត់ពិតជាមានអារម្មណ៍ក្តុកក្តួលនឹងរន្ធត់ចិត្តយ៉ាងខ្លាំងនៅការចាក់ចេញរបស់ឯកឧត្តមម៉ៅធុននិនពីទឹកដីនៃខេត្តពោធិ៍សាត់សមិទ្ធផលនិងអ្វីៗគ្រប់បែបយ៉ាងដែលជាស្នាដៃនិងកេរដំណែលជាពិសេស ចរិតដឹកនាំដ៏ល្អប្រពៃរបស់ឯកឧត្តមបានធ្វើឲ្យពួកគាត់ក៏ដូចជាប្រជាពលរដ្ឋទូទាំងខេត្តមានការចងចាំមិនអាចបំភ្លេចបានឡើយនឹងកត់ត្រាទុកជាបេះដូងជារៀងរហូតបាទពួកគេទាំងអស់គ្នាសូមបួងសួងដល់បារមីនិងវត្ថុស័ក្តិសិទ្ធិនៅក្នុងលោកជាពិសេសបារមីលោកអុកញ៉ាឃ្លាំងមឿងនិងជំទាវ ខានឃីវសូមមេត្តាតាមជួយបីបាច់និងគ្រប់គ្រងថែរក្សាការពារឯកឧត្តមជាទីគោរពស្រឡាញ់ពេញបេះដូងសូមបានជួបប្រទះតែនឹងសេចក្តីសុខនិងសេចក្តីចម្រើននិងជោគជ័យទៅលើការដឹកនាំបន្តនៅឯខេត្តកំពតបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា Subscribe និងLike ទៅកាន់ឆានែលរបស់ខ្ញុំបានដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា